ញ៉ាំខ្ញុំឃើញអ៊ំប្រុសខ្ញុំនឹងចូលទៅលេងកថាមួយគាត់តន់គិតនេះ stop ចំអនេះតាំងពីណាមក? តាំងពីពុកបងមក។ អនេះអាយុម៉ានអី? 19។ ហើយកដាជប់ណាតាំងទៅទៀត? ទៅទៅ ចុះអញចូលរៀនណា? ចូលវិញបងម៉ែឲ្យចូលរៀន។ លួចចាយហ្នឹងរដងអញបានបាន បាន10000ជាង20000 គិតថាបានប៉ុណ្ណឹង? ក៏8000។ ចឹងអ្នកតែអញឲ្យអញធ្វើចាយចឹងទៅ អត់ទេខ្ញុំមកពូនេះទៅផ្ទះខ្ញុំក៏ទៅរើដែរគាត់ថាឥឡូវមកមានអាទិមួយហើយគាត់ធ្វើឲ្យទៅគាត់ឲ្យខ្ចីរើរហូត។ អញ្ចឹងមិនន័យថាអញមានគំនិតចង់ធ្វើការរើចាយនេះដោយខ្លួនឯងហ្មង? បាទ។ ខំប្រឹងអូនអើយបងឃើញអញស្គមខ្លាំងណាអ្នកគ្នាស្គមខ្លាំងណាស់គ្នាអញស្គាល់បងអត់? ព្រោះเขาមើលតាម TikTok រហូត។ អាអញមានទូរស័ព្ទមើលទៀត? បាទវាសាប់យាយ។ អត់មានទេអ្នកគ្នាមានលុយក្នុងខ្លួនណាចុះ? អត់មានដល់បានតែ100គាត់ហើយមើល បង បងស្ទាបមិញឃើញលុយ បាន100 ចុះអញដើរលុយ100លុយខ្មែរនេះអញទុកទៀត? បាទខ្ញុំឃើញគេបើចោលទៅចេះរើមើលទៅ។ អត់មួយថ្ងៃពេញហ្នឹងអញមានតែលុយ100ក្នុងខ្លួនទេតាំងពីនេះមកអញបានញ៉ាំអីនៅ? នៅ។ ជីវិតខំប្រឹងអូនអើយម៉ៅមកទេចាយហ្នឹងអញចង់លួយបងអត់បងទិញយក? នេះចៃគេបានវាមិនយើងបានលុយ ចាទេនេះបងឲ្យ1លានលក់អត់ចុះ? លុយ 2លាន។ បានវាមិនបានក៏ចូលផ្ទះ គាត់ស្មោះស្ម័គ្រមកទេហ្នឹងណាឥឡូវបងមកតែចាយទេ1គីឡូប៉ុន្មាន? 1គីឡូ700 ក្នុងខ្លឹងណាបងចេះខ្លឹងទេទៅអូនអានេះអាច50គីឡូ ណាអានេះនេះគិតមួយ បាទ គាត់ទៅ1គីឡូដល់300 ជុំគាត់ស្មោះស្ម័គ្រមួយខ្ញុំទៀតណា1គីឡូ300ក៏បានដែរ1គីឡូ300 100គីឡូអឺ50គីឡូ ខ្លួនមែនអត់ដល់100គីឡូទេ។ អត់ដល់100គីឡូទេ? បាទ50គាត់ដល់ចឹងដៃចឹងហ្នឹងបាន100គីឡូមែនខាងចេញអត់ដល់ទេ។ អូចេះកំ pl ៃទៀតកំ pl ៃស្ងួតបងឲ្យ50000 អត់ទេបងដែរកាន់50000 អត់ដែរកាន់50000ទេ? ដល់50000អត់ដែរ។ អត់ដែរទេ? បាទ តថ្លៃតិចចឹង100000ច្រើន អត់ ច្រើនឥឡូវបងសុំតថ្លៃតិចទៀតចឹង200,000 លឿន លក់ទៀត ថា10000 20000អត់ចេះលក់ ឥឡូវ400,000ហ្មង400,000លក់អត់? 100បាទ។ ដឹងថាបងបងអាណៃ100ដុល្លារ បាទ។ ដោយសារអាណៃរើលុយមិនបាន100រៀលអញ្ចឹងអ្នកចាយទាំងអស់ហ្នឹងបងសុំទិញ400,000វាស្មើនឹង100ដុល្លារអញ្ចឹងបើប្រៀបមួយទឹកប្រាក់អាណៃដែលមានឥឡូវនេះវា100រៀលអញ្ចឹងដូចវាសនាបានអាណៃរើថ្ងៃហ្នឹងបាន100ដុល្លារអញ្ចឹង ខ្លួនក្រណា អញ្ចឹងទឹកប្រាក់នេះដូចជាបុណ្យសំណាងបងឯងអញ្ចឹង400,000អាណៃយកទៅគាត់សូវចង់យកណាគ្នាយកទៅយកទៅទុកគ្រប់គ្រងគ្រួសារអាណៃខ្លះ My God អាណៃអាណៃសប្បាយចិត្តអត់? ហើយបងអើយ តែចាំអាណៃដល់ណា? ចាស់នៅច្បារអំពៅ ច្បារអំពៅឥឡូវក៏នៅលើផ្លូវ60ម៉ែត្រព្រោះទេបងអាណៃមែនតើណាទុករយៈគេវាយយកអូបងស៊ីវអរគុណច្រើនអូននេះគឺជាជីវិតណាគ្នាគិតថាខ្លួនឯងជួបទុកលំបាកបងអូនបងអូនជួយគំរូអត់ខំប្រឹងណាគិតថានៅមានអ្នកលំបាកជាងយើងរាប់រយដងយ៉ា Mary and May Sprinkle Collagen PDRN Cream ជាមួយការរួមបញ្ចូលគ្នានៃបច្ចេកវិទ្យា Sprinkle បូក Collagen បូក PDRN Sprinkle ជាមីក្រូទស្សន៍ដែលមានរាងដូចម្ជុលតូចតូចបំផុតជ្រាបចូលជ្រៅដល់ស្បែកបំពេញ Collagen ដែលបាត់បង់ពង្រឹងរបាំងការពារស្បែកចំណែកឯ PDRN ជួយជួសជុលតំបន់ស្បែកដែលខូចខាតប្រឆាំងការរលាកជួយជំរុញការប្រើប្រាស់ Skin Care ឲ្យមានប្រសិទ្ធភាពហើយបងប្អូនអាចប្រើប្រាស់ពេលព្រឹកនិងពេលយប់មុនពេលប្រើប្រាស់ Skin Care Mary and May Sprinkle Retinol PDRN Cream ដែលមានផ្ទុក Micro Sprinkle មកពីធម្មជាតិក្រោមសមុទ្រដែលមានទំហំតូចជាងរន្ធញើសហើយវាក៏រួមបញ្ចូល Nano Liposome Retinol និងសារធាតុបំបត្តិរលាកដែលជួយបង្កើតប្រសិទ្ធភាពក្នុងការបំបត្តិភាពជ្រឿជ្រួញនិងបង្រួមរន្ធញើសនិងជួយជំរុញការស្ដារស្បែកឡើងវិញហើយអាចប្រើប្រាស់បានតែពេលយប់ប៉ុណ្ណោះមុនពេលប្រើប្រាស់ Skin Care ចុះបើសិនជាបងប្អូនចង់ឲ្យ Skin Care របស់បងប្អូនឲ្យកាន់តែមានប្រសិទ្ធភាពកុំភ្លេចអាចមកប្រើប្រាស់ជាមួយនឹងផលិតផលទាំងពីរនេះបានអឺ